បាទជំរាបសួរនិងសួស្តីបងប្អូនទាំងនេះពីចម្ងាយពិសេសបងប្អូនតាទី11ណាអញ្ចឹងថ្ងៃនេះយើងបន្តទៅទៀតហើយតទៅជាមួយនឹងការសិក្សាបែបបញ្ញត្តិរបស់យើងទៅលើខ្លឹមសារមេរៀនរបស់យើងអញ្ចឹងមុនយើងចាប់ផ្ដើមបន្តទៅទៀតលោកគ្រូសូមណែនាំខ្លួនឯងបន្តិចលោកគ្រូឈ្មោះញ៉ែមសុជាតិជាគ្រូបង្រៀនមុខវិជ្ជាប្រវត្តិវិទ្យាមកពីវិទ្យាល័យប្រសិទ្ធសុវត្ថិក្នុងកម្មវិធីសាលារៀនចំនួនថ្មីបាទថ្ងៃនេះលោកគ្រូនឹងលើកឡើងតទៅជាមួយនឹងបញ្ញត្តិថ្មីមួយទៀតហើយក្នុងចំពោះទី1និយាយអំពីប្រវត្តិសាស្ត្រពិភពលោកមេរៀនទី13ប្រទេសអ៊ីតាលីនិងអាល្លឺម៉ង់ចន្លោះពីឆ្នាំ1919ដល់ឆ្នាំ1939ណាចំពោះបញ្ញត្តិសំខាន់ក្នុងខាងនោះយើងនឹងសិក្សាអំពីអ្វីសិក្សាអំពីបញ្ហាប្រឈមនៅក្នុងប្រទេសអាល្លឺម៉ង់បងប្អូនយើងអាចដឹងហើយតើប្រទេសអាល្លឺម៉ង់មានបញ្ហាប្រឈមអ្វីខ្លះយើងនឹងអាចដឹងតទៅជាមួយនឹងព័ត៌មានហ្នឹងឬក៏ចំណេះដឹងមួយហ្នឹងនៅពេលបន្តិចទៀតនឹងឯងអញ្ចឹងបងប្អូនអាចបើកសៀវភៅពុម្ពបានណាចូលសៀវភៅពុម្ពរបស់យើងមកទំព័រទី84អញ្ចឹងនេះជាវីដេអូភាពបញ្ចប់ហើយដែលយើងនិយាយពីវីដេអូនៅក្នុងមេរៀនថ្នាក់ទី11របស់យើងនៅក្នុងមេរៀនទី13ប្រទេសអាល្លឺម៉ង់និងអ៊ីតាលីចន្លោះឆ្នាំ1919និងឆ្នាំ1939ណាអញ្ចឹងបងប្អូនយើងនឹងបញ្ចប់តទៅជាមួយនឹងវីដេអូមួយនឹងនៅក្នុងមេរៀនទី13អញ្ចឹងមុននឹងយើងបន្តទៅដល់ខ្លឹមសារមេរៀនគឺសូមរំលឹកមេរៀនឡើងវិញបន្តិចតទៅជាមួយនឹងមេរៀនរបស់យើងនៅក្នុងចំណុចដែលតើមួយប្រទេសអ៊ីតាលីណាតោះយើងទៅមើលតែម្ដងតទៅជាមួយនឹងសំណួររំលឹកមេរៀនបាទនេះជាសំណួររំលឹកមេរៀនរបស់យើងនេះណាតើតើគេសួរពីអីតើអ្នកនេះទៅមើលសំណួរតែម្ដងនេះជាសំណួររបស់យើងតើរូបភាពនេះចង់បង្ហាញអំពីអ្វីបាទនេះគឺជារូបភាពដែលបង្ហាញពីអីតើអ្នកនេះសាកពិចារណាឲ្យឆ្លើយទីមើលអតើរំលឹកមេរៀននេះគេឲ្យឆ្លើយពីអីអញ្ចឹងគេដាក់ផែនទីមកមួយមិនចឹងណាអញ្ចឹងផែនទីនឹងចង់បង្ហាញពីអីគឺចង់បង្ហាញអំពីភូមិសាស្ត្ររបស់ប្រទេសអ៊ីតាលីយើងទៅមើលការបកស្រាយតែម្ដងតើសំណួរនឹងឆ្លើយថាម៉េចបងប្អូននេះនេះជាការឆ្លើយសំណួរនឹងណាអញ្ចឹងនៅពេលដែលបងប្អូនតើឃើញសំណួរនឹងអញ្ចឹងយើងអាចឆ្លើយបែបតាមនេះអញ្ចឹងយើងឆ្លើយពីមកថាតើភូមិសាស្ត្ររបស់អ៊ីតាលីស្ថិតត្រង់ណានៅពិភពលោកអញ្ចឹងយើងអាចឆ្លើយបានហើយប្រទេសអ៊ីតាលីជាប្រទេសមួយដែលមានឈ្មោះថាសាធារណរដ្ឋអ៊ីតាលីដែលមានទីតាំងស្ថិតនៅទ្វីបអឺរ៉ុបពីរកន្លែងណាអញ្ចឹងអឺរ៉ុបខាងលិចផងនិងអឺរ៉ុបប៉ែកខាងត្បូងផងចឹងប្រទេសមួយហ្នឹងជាប្រទេសដែនគេថាដែនដីដែលលយចូលសមុទ្រណាគេថាជាឧបទ្វីបដែលមានដឹកការលំហចូលក្នុងសមុទ្រមេឌីតេរ៉ាណេដែលមានប្រវែងវែងមែនទែនចឹងប្រទេសមួយហ្នឹងគឺជាប្រទេសដែលមានព្រំដែនកិច្ចចរប្រទេសច្រើនដែរដូចជាប្រទេសអេក្លាសមានចាប់តាំងពីរ៉ង់បារាំងចាប់តាំងពីស្វីសមានចាប់តាំងពីប្រទេសអូទ្រីសចាប់តាំងស្លូវេនីចាប់តាំងពីរដ្ឋតូចៗពីរទៀតគឺរដ្ឋអេក្លាសរដ្ឋវ៉ាទីកង់និងរដ្ឋសាន់ម៉ារីណូចឹងជារដ្ឋដែលជាប់នឹងប្រទេសអ៊ីតាលីនៅក្នុងពេលបច្ចុប្បន្ននឹងឯងហើយបើយើងមើលពីទឹកដីបច្ចុប្បន្នវិញប្រទេសអ៊ីតាលីគឺមានផ្ទៃដីរហូតដល់300,000គីឡូម៉ែត្រការ៉េណាអញ្ចឹងហើយជា301,230គីឡូម៉ែត្រការ៉េដែលជាប្រទេសធំលំដាប់ទី10ដែរនៅក្នុងទឹកដីទ្វីបអឺរ៉ុបណាហើយមួយទៀតតើតើជាមួយនឹងប្រទេសមួយហ្នឹងក៏មានប្រជាជនច្រើនលើសលប់ដែររហូតដល់60លានអ្នកឯណោះអញ្ចឹង60លានហ្នឹងជាជាប់លេខប្រមាណជាប់លេខ6នៅទ្វីបអឺរ៉ុបនិងជាប្រទេសដែលមានរដ្ឋធានីយ៉ាងធំមួយគឺនៅណានៅទីក្រុងរ៉ូមចឹងរ៉ូមជាទីក្រុងដ៏ធំមួយរបស់អ៊ីតាលីនិងជាអតីតរដ្ឋធានីចាស់បុរាណមួយរបស់ប្រទេសអ៊ីតាលីនៅក្នុងអំឡុងសតវត្សទី15-16នៃគ្រិស្តសករាជទាំងឯងណាចឹងយើងបន្តទៅមើលតទៅតទៅជាមួយនឹងគេហៅថាប្រទេសអ៊ីតាលីយើងបានដឹងហើយរំលឹកមេរៀនប៉ុណ្ណឹងយើងនឹងបន្តទៅមើលអាល្លឺម៉ង់វិញតើប្រទេសអាល្លឺម៉ង់មានអីខ្លះយើងត្រូវបង្ហាញយើងត្រូវសិក្សាយើងទៅមើលមេតិការទាំងអស់គ្នាតទៅជាមួយនឹងប្រទេសអាល្លឺម៉ង់ម្ដងនេះណានេះគឺជាវីដេអូបញ្ចប់តទៅជាមួយនឹងប្រទេសអ៊ីតាលីនិងបារាំងណាអ៊ីតាលីនិងអាល្លឺម៉ង់ណាអញ្ចឹងយើងបញ្ចប់តទៅជាមួយនឹងប្រទេសអាល្លឺម៉ង់គឺមេតិការរបស់អាល្លឺម៉ង់តែម្ដងគឺនិយាយពីប្រទេសអាល្លឺម៉ង់
និងបញ្ហាប្រឈមរបស់អាឡម៉ង់ជាមួយនឹងសំណួរពង្រឹងពុទ្ធិអញ្ចឹងយើងមាន3មេតិកាមេតិកាទី1និយាយពីពុទ្ធិអាឡម៉ង់នឹងឯងទី2និយាយពីនួរកថាទីបញ្ហាប្រឈមរបស់អាឡម៉ង់និងទី3និយាយពីសំណួរពង្រឹងពុទ្ធិបងប្អូនណាចឹងសូមត្រៀមបងប្អូនមកដើម្បីយើងកត់ត្រានៅចម្លើយផ្សេងៗក៏ដូចជាការពន្យល់របស់លោកគ្រូអញ្ចឹងសង្ឃឹមបងប្អូននឹងយល់ណាចឹងយើងបន្តទៅតែមួយមួយតែម្ដងយើងទៅមើលទី1គឺនិយាយអំពីប្រទេសអាឡម៉ង់យើងទៅមើលផែនទីភូមិសាស្ត្ររបស់អាឡម៉ង់បន្តិចបាទនេះណានេះគឺជាផែនទីភូមិសាស្ត្ររបស់ប្រទេសអាឡម៉ង់យើងមើលពណ៌ខ្មៅខ្មៅនេះណាពណ៌ខ្មៅខ្មៅហ្នឹងជាប្រទេសអាឡម៉ង់ហើយអញ្ចឹងយើងមើលថាអតាប្រទេសអាឡម៉ង់នៅពេលនោះទឹកដីយ៉ាងម៉េចយ៉ាងម៉េចយើងមើលភូមិសាស្ត្ររបស់អាឡម៉ង់បន្តិចអញ្ចឹងនៅក្រោយសង្គ្រាមលោកលើកទី1ប្រទេសអាឡម៉ង់មានឈ្មោះថាម៉េចមានឈ្មោះថា Weimar Republic ណាអញ្ចឹងរាយអវ័យមារីផាប់លីកឡើងជាឈ្មោះដែលត្រូវបានអនុវត្តនិងបង្កើតឡើងនៅក្រោយសង្គ្រាមលោកលើកទី1ដោយសារតែនៅពេលនោះគឺរដ្ឋវ៉ៃម៉ាជាអតីតរដ្ឋមួយរបស់អាល្លឺម៉ង់ដែលបានបង្កើតឲ្យជារដ្ឋមួយធំឡើងគឺជាអ្នកដែលកាន់កាប់អាល្លឺម៉ង់នៅចន្លោះពីឆ្នាំ1918ហ្នឹងដល់ឆ្នាំ1933អញ្ចឹងនៅក្រោយពេលដែលអាល្លឺម៉ង់បានក្លាយជាប្រទេសបែបសេរីនឹងឯងហើយមានការផ្លាស់ប្ដូរមកវិញគឺរបបណាស៊ីនិយមនេះចឹងនៅពេលដែលណាស៊ីចាប់ដើមកាត់ឡើងគឺនៅពេលណាកាត់ឡើងនៅពេលដែលហ៊ីតលែរបានឡើងកាន់អំណាចឆ្នាំ1933អញ្ចឹងហើយបានជានៅពេលដំណាក់ឆ្នាំ1933និងដល់ឆ្នាំ45គឺអាល្លឺម៉ង់មានឈ្មោះថាម៉េចមានឈ្មោះថាណាស៊ីជឺម៉ានីអញ្ចឹងជាគេហៅថាជាពួកណាស៊ីអាល្លឺម៉ង់បាទអញ្ចឹងយើងបានបង្ហាញរូបភាពមិនខ្លះខ្លះហើយយើងបន្តទៅមើលអីទៅមើលការបកស្រាយបន្តិចដែលនិយាយអំពីភូមិសាស្ត្ររបស់ប្រទេសអាល្លឺម៉ង់តើអាឡម៉ង់មានភូមិសាស្ត្រត្រង់ណាត្រង់ណាយើងទៅមើលចម្លើយបន្តិចតើតើជាមួយនឹងសំណួរឬក៏បញ្ញត្តិមួយនេះណាយើងទៅមើលការបកស្រាយតែម្ដងតើតើមួយប្រទេសអាឡម៉ង់នេះណាអញ្ចឹងអាឡម៉ង់ជាប្រទេសមួយដែលត្រូវបានគេស្គាល់ថាជាប្រទេសដែលខ្លាំងនៅមុនសង្គ្រាមលោកលើកទី1ក៏ជាប្រទេសដែលខ្លាំងដែរនៅអំឡុងចន្លោះសង្គ្រាមលោកលើកទី2អញ្ចឹងជាប្រទេសដែលដើមមានការផ្ទុះសង្គ្រាមលោកលើកទី1ផងនិងលោកលើកទី2ផងអញ្ចឹងនេះឃើញអត់អញ្ចឹងប្រទេសអាឡម៉ង់គឺជាប្រទេសមួយដែលបានផ្លាស់ប្ដូរជារបបប្រជាការផ្លាស់ប្ដូរណាពីរបបប្រជានិយមទៅជារបបសាធារណរដ្ឋវិញអញ្ចឹងនៅពេលដែលសង្គ្រាមលោកទី1បានបញ្ចប់ទៅប្រទេសអ៊ីតាលីប្រទេសអាឡម៉ង់ហ្នឹងឯងបានផ្លាស់ប្ដូរឈ្មោះប្រទេសទៅជាប្រទេសអីទៅជា Weimar Republic វិញអញ្ចឹងជាប្រទេសអីជាប្រទេសបែបសាធារណរដ្ឋអញ្ចឹងមានឈ្មោះថាសាធារណរដ្ឋ Weimar ដែលបានប្រើប្រាស់ឈ្មោះហ្នឹងតាំងពីឆ្នាំណាទៅគឺពីឆ្នាំ1918ដល់ឆ្នាំ1943នឹងបដូរទៅជាប្រទេសអីវិញជារបបណាស៊ីនិយមវិញគឺណាស៊ីអាឡម៉ង់ឆ្នាំ1933ដល់ឆ្នាំ1945អញ្ចឹងជាដំណាក់កាល2ដែលមានការផ្លាស់ប្ដូរឈ្មោះរបស់ប្រទេសអាឡម៉ង់នៅអំឡុងក្រោយសង្គ្រាមលោកលើកទី1និងមុនសង្គ្រាមលោកលើកទី2បាទនេះហើយយើងមើលទឹកដីរបស់ណាស៊ីអាឡម៉ង់ហ្នឹងយ៉ាងនេះអញ្ចឹងណាស៊ីអាឡម៉ង់ជាទឹកដីដ៏ធំមួយដែលបានជាបង្កើតទឹកដីរបស់ខ្លួនកាន់ធំណាស់ធំឡើងនៅអំឡុងមានការកាន់កាប់ពីសំណាក់ហ៊ីតលែរចុះគេឆ្លាក់ទៅបានឡើងកាលអំណាចឆ្នាំណាគឺឆ្នាំ1933អញ្ចឹងហើយបានជាណាស៊ីលម៉ង់របស់ហ៊ីតលែរបានចាប់ផ្ដើមបំផ្លិចចោលនៅអ្វីបំផ្លិចចោលនៅសន្ធិសញ្ញាវេសាយតើតើស្អីទៅជាសន្ធិសញ្ញាវេសាយជាសន្ធិសញ្ញាបង្ខំឲ្យអាលម៉ង់សងបំណុលកាត់បន្ថយកងទ័ពកាត់បន្ថយទឹកដីនៅក្រៅពីអាលម៉ង់ចាញ់សង្គ្រាមលោកលើកទី1អញ្ចឹងហើយបានជានៅពេលហ៊ីតលែរបានឡើងកាលអំណាចគឺហ៊ីតលែរបានបំផ្លិចចោលទាំងអស់និងលែងរវិរវល់នឹងការសងបំណុលនិងព្យាយាមពង្រីកទឹកដីមកវិញនៅអំឡុងមុនសង្គ្រាមលោកលើកទី2នឹងឯងអញ្ចឹងហើយបានជាទឹកដីរបស់អាឡម៉ង់បានឡើងកាន់ការធំឡើងធំឡើងណាយើងមើលនេះអញ្ចឹងនៅឆ្នាំ1918នៅពេលវ៉ៃម៉ាចាំងឡើងកាន់កាប់ប្រទេសអាឡម៉ង់គឺមានទឹកដីតាមប្រមាណត្រឹមតែ 36,000 គីឡូម៉ែត្រការ៉េទេណាអញ្ច
ចឹង 468,787 គីឡូម៉ែត្រការ៉េប៉ុន្តែនៅពេលដែលអាឡម៉ង់បានឡើងកាន់កាប់អំណាចដល់ពួកណាស៊ីអាឡម៉ង់នេះចឹងឆ្នាំ1939ចឹងទឹកដីនេះបានកើនដល់ប្រមាណកើនទៅដល់633,786គីឡូម៉ែត្រការ៉េចឹងកើនរហូតដល់ជាង200,000គីឡូម៉ែត្រការ៉េណាហើយដល់ពេលឆ្នាំ1940ទឹកដីនេះបានកើនដល់ប្រមាណទៀតកើនដល់ឆ្នាំកើនដល់823,505គីឡូម៉ែត្រការ៉េចឹងនៅពេលដែលមានការកាន់កាប់ពីសំណាក់ហ៊ីតលែរនឹងឯងគឺទឹកដីរបស់អាល្លឺម៉ង់កើនជាលំដាប់ដោយសារតែសង្គ្រាមណាចឹងហើយជាការបង្ហាញអំពីការកាន់កាប់របស់ហ៊ីតលែរដែលធ្វើឲ្យអាល្លឺម៉ង់បានឡើងកាន់អំណាចរហូតដល់ឆ្នាំ1933ដល់ឆ្នាំ1945បាទយើងនឹងបន្តទៅមើលទៀតតទៅជាមួយនឹងប្រវត្តិណាស៊ីអាល្លឺម៉ង់ម្ដងតើណាស៊ីអាល្លឺម៉ង់មានប្រវត្តិបែបណាយើងមកមើលរូបភាពបន្តិចទៅអ្នកនេះនេះណានេះជារូបភាពទង់ជាតិរបស់ណាស៊ីអាល្លឺម៉ង់នឹងហ្នឹងសែអាល្លឺម៉ង់ណាឃើញអត់ចឹងជាគេហៅថាជាតង់ជាតិរបស់ប្រទេសអាល្លឺម៉ង់របស់ហ៊ីតលែរហ្នឹងឯងនៅអំឡុងដែលហ៊ីតលែរបានឡើងកាន់អំណាចឆ្នាំ1933យើងទៅមើលបន្តទៀតតទៅជាមួយនឹងការបកស្រាយតើណាស៊ីអាល្លឺម៉ង់មានប្រវត្តិក្នុងការកើតឡើងយ៉ាងដូចម្ដេចយើងទៅមើលទាំងអស់គ្នាតែម្ដងតទៅជាមួយនឹងប្រវត្តិរបស់ណាស៊ីអាល្លឺម៉ង់ណាអញ្ចឹងយើងមើលតទៅជាមួយនឹងការបកស្រាយនេះអញ្ចឹងណាស៊ីអាល្លឺម៉ង់កើតចេញពីណាកើតចេញពីលោកអាដល់ហ៊ីតលែរឬក៏អាដល់ហ៊ីតលឺនឹងឯងអញ្ចឹងបើយើងនិយាយពីណាស៊ីយើងត្រូវលើកពីហ៊ីតលឺសិនមែនទេលើកពីហ៊ីតលែរសិនអញ្ចឹងហ៊ីតលែរនឹងឯងបានកើតនឹងឯណាកើតថ្ងៃទី20ខែមេសាឆ្នាំ1889អញ្ចឹងលោកគឺជាអ្នកជនជាតិអីគេជនជាតិអាល្លឺម៉ង់មួយរូបដែលបានកើតនៅទឹកដីអាល្លឺម៉ង់ហើយបានចូលបម្រើជាទាហាននឹងឯងនៅក្នុងសង្គ្រាមលោកលើកទី1អញ្ចឹងលោកបានចូលប្រឡូកក្នុងសង្គ្រាមទី1ប៉ុន្តែសង្គ្រាមទីមួយនឹងឯងធ្វើឲ្យអាល្លឺម៉ង់ចាញ់ទៅនោះពេលនោះណាចុះឲ្យបានចុះសំខាន់លើសិទ្ធិសញ្ញាវែសាយនឹងឯងហើយបើយើងនិយាយអំពីគេហៅថានៅពេលដែលអាល្លឺម៉ង់នឹងឯងចាប់ផ្ដើមក្លាយជាអ្នកខ្លាំងហ្នឹងគឺនៅពេលដែលអាល្លឺម៉ង់នឹងឯងទទួលយកហ៊ីតលែរនឹងឯងធ្វើជាមេដឹកនាំទេប៉ុន្តែយើងមើលទៅថាតើមុនពេលដែលណាស៊ីបានឡើងកាន់អំណាចនឹងឯងមានអីខ្លះកើតឡើងខ្លះនេះឃើញអត់អញ្ចឹងណាស៊ីគឺជាក្រុមមួយដែលខ្លាំងដែលបានស្អប់ខ្ពើមអីស្អប់ខ្ពើមនឹងលទ្ធិប្រជាធិបតេយ្យអញ្ចឹងជាកម្លាំងពីផ្ទុយគ្នារវាងលទ្ធិប្រជាធិបតេយ្យនិងលទ្ធិសង្គមនិយមនៅពេលនោះណាអញ្ចឹងតទៅជាមួយនឹងក្រុមណាស៊ីនឹងឯងគឺជិតបាននឹងអីនឹងសង្គមនិយមអញ្ចឹងប៉ុន្តែវាមានលក្ខណៈផ្ដាច់ការជាងសង្គមនិយមអញ្ចឹងតែត្រូវបរាជ័យបាទអញ្ចឹងយើងដឹងណាតទៅជាមួយនឹងនយោបាយរបស់ហ៊ីតលែរអញ្ចឹងនៅពេលដែលហ៊ីតលែរបានឡើងកាន់អំណាចគឺជាមុននឹងកាន់អំណាចហ្នឹងគាត់ធ្វើជាអីគេគាត់គឺធ្វើជាសមាជិកនៃគណៈបកសង្គមប្រជាធិបតេយ្យចឹងក៏បានប្រែក្លាយខ្លួនធ្វើជាអីគេវិញគឺក្លាយខ្លួនទៅជាមេដឹកនាំបកណាសេនិយមឆ្នាំ1923អញ្ចឹងនៅពេលដែលគាត់បានឡើងកាន់អំណាចជាមេដឹកនាំគណៈបកនឹងឯងគាត់បានធ្វើអីគេគាត់បានធ្វើការដួលរំលំនៅរដ្ឋាភិបាលស្របច្បាប់មួយរបស់ប្រទេសអាល្លឺម៉ង់គឺរដ្ឋាភិបាលរបស់ពួកវ៉ៃម៉ាអញ្ចឹងហើយបានជាការធ្វើបដិវត្តន៍របស់លោកអត់បានជោគជ័យទេគឺលោកត្រូវបានគេចាប់ដាក់គុកក្នុងថ្ងៃរយៈគេហៅថាឆ្នាំ1924ណាក្នុងខែមីនាប៉ុន្តែការកាត់ទោសរបស់លោកជាប់គុក5ឆ្នាំនឹងឯងគឺបានត្រូវបានលើកលែងលោកបានជាប់គុកត្រឹមតែ9ខែតែប៉ុណ្ណោះទេនៅអំឡុងពេលដែលលោកបានធ្វើនយោបាយហ្នឹងបន្តមកទៀតនៅពេលដែលនយោបាយរបស់លោកចេះថាគេថាអត់ល្អទេនៅពេលនោះអញ្ចឹងលោកបានបង្កើតនូវសភៅមួយយ៉ាងដែលជាសភៅមួយរបស់លោកនឹង follow តាមគណិតដល់សង្គមនិយមរបស់ពួកកាលម៉ាក់ហ្នឹងឯងចុះហើយលោកក៏បានធ្វើការឲ្យមានការឈ្នះឆ្នោតឡើងឆ្នាំ1943ដោយសារបានអញ្ចឹងអស្ចារ្យតែឆ្នាំ1943នេះប្រធាននៃថ្នាក់ដឹកនាំរបស់អាល្លឺម៉ង់ឈ្មោះថាអីឈ្មោះថាពូលវិនហាដែលបឺកនឹងឯងបានត្រូវបានបណ្ដេញចេញពីតំណែងរបស់ខ្លួនឯងណា
អាប់ឡើងចេញដល់គេបាប់ឡើងចេញពួកអតិកាបដីឈ្មោះថា wheel scaler អញ្ចឹង wheel scaler នឹងអាចជាអតិកាបដីរបស់អាឡម៉ង់ដែលត្រូវបាប់បណ្ដឹងចេញដោយតែយើងមកមើលប្រវត្តិបន្តទៀតតទៅជាមួយនឹងប្រវត្តិរបស់លោក Adolf Hitler ណាអញ្ចឹងមុននៅពេលគាត់ខ្លាយជាគេថាជាអតិកាបដីរបស់ប្រទេសអាឡម៉ង់នៅពេលនោះណាអញ្ចឹងគាត់ក៏បានប្រឡូកក្នុងនយោបាយដែរព្រោះមុននឹងគាត់ខ្លាយជានយោបាយគាត់ជាទាហានដែរមិនអញ្ចឹងណាអញ្ចឹងមុនខ្លាយជានយោបាយគាត់ធ្វើជាទាហានប្រឡូកក្នុងសង្គ្រាមលោកលើកទី1ប៉ុន្តែនៅពេលក្រោយមកគាត់ក៏បានចូលរួមជាមួយនឹងគណៈបកអីចូលរួមជាមួយនឹងគណៈបកសង្គមប្រជាធិបតេយ្យហើយក្រោយមកខ្លាយជាគណៈបកអីវិញខ្លាយជាគណៈបកណាស៊ីនិយមនឹងឯងណាអញ្ចឹងហើយបានជាលោកឲ្យបានវិវត្តខ្លួនទៅជាអីវិវត្តខ្លួនទៅជាប្រធានគណៈបកណាស៊ីនិយមអត់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1923នេះអញ្ចឹងដល់ពេលដែលវិវត្តខ្លួនទៅជាមានដំណំហើយលោកក៏បានធ្វើបដិវត្តមួយគឺផ្ដួលរំលំរដ្ឋាភិបាលទីក្រុងបាក់ឡាំងឯងប៉ុន្តែការធ្វើបដិវត្តរបស់លោកគឺអត់ទៅបានជោគជ័យទេធ្វើបានបរាជ័យហើយត្រូវបានគេចាប់ដាក់គុករយៈពេល5ឆ្នាំតាមការកាត់ទោសណាអញ្ចឹងត្រូវបានកាត់ទោសចាប់គុក5ឆ្នាំចាប់គុកនៅក្នុងខែមីនាឆ្នាំ1924ប៉ុន្តែត្រូវបានដោះលែងវិញក្នុងរយៈពេល9ខែអញ្ចឹងបន្ទាប់ពីចាប់គុកបាន9ខែហើយត្រូវបានដោះលែងមកវិញដោយសារតែរឿងនយោបាយនៅសង្គមអាឡម៉ង់នៅពេលនោះហើយបន្តដល់ពេលលោកបានចាប់គុករយៈពេល1ឆ្នាំនោះហើយលោកបានខែនឹងហើយលោកក៏បានបង្កើតនិពន្ធសភាមួយក្បាលឡើងដើម្បីរិះគន់រដ្ឋាភិបាលឡើងណាដល់ពេលអញ្ចឹងហើយបានធ្វើឲ្យមានការបណ្ដឹងចាញ់ពីសំណាក់អធិការបដិចាស់ដោយសារបញ្ចឹងដោយសារតែមានការមិនពេញចិត្តពីសំណាក់លោកប្រធានាធិបតីចឹងហើយបានជាឆ្នាំ1933នេះឆ្នាំ1933ប្រធានាធិបតីរបស់អាឡម៉ង់ឈ្មោះថាពូលវិនហាន់ដឺនឹងឯងបានបណ្ដឹងចេញអន្តរការបដីមួយរូបឈ្មោះថាវុនស្គីលឡឺណាវុនស្គីលឡឺនឹងឯងគឺជាអន្តរការបដីរបស់អាឡម៉ង់ដែលត្រូវបានបណ្ដឹងចេញហើយក៏បានដាក់ហ៊ីតលែរជំនួសវិញឆ្នាំ1933ហ្នឹងចឹងហើយបានជាអន្តរការបដីរបស់អាឡម៉ង់នៅពេលនោះគឺលោកហ៊ីតលែរនឹងឯងនៅឆ្នាំ1933ហើយដល់ឆ្នាំ1934លោកក៏បានបង្កើតឯគេបង្កើតឲ្យមានណាស៊ីនិយមតែម្ដងហើយបានបណ្ដឹងចេញនៅអំណាចប្រតិភពដីរបស់អាឡម៉ង់អញ្ចឹងមានតែអតិកាបដីទេដែលខ្លាំងជាងប្រតិភពដីរបស់ប្រទេសអាឡម៉ង់នៅពេលនោះអញ្ចឹងហើយបានលោកបានកាន់អំណាចវិញឆ្នាំណាមកក្នុងឆ្នាំ1933ដល់ឆ្នាំ1945ដែលដឹកនាំដោយលោកហ៊ីតលែរតែមួយគត់គឺមានតែតែមួយនៅក្នុងសង្គមរបស់អាឡម៉ង់នៅពេលនោះណាអញ្ចឹងគឺមានការកែប្រែរដ្ឋធម្មនុញ្ញដែលឡើងមានអីគេឡើងមានប្រតិភពដីហើយគឺមានតែអតិកាបដីតែមួយរូបទេណាអរគុណអញ្ចឹងយើងនឹងបន្តទៅមើលមួយទៀតតទៅជាមួយនឹងបញ្ហាប្រឈមរបស់អាឡម៉ង់នៅពេលនោះតើអាឡម៉ង់ប្រឈមនឹងបញ្ហាអីខ្លះនេះវាជាបញ្ហាប្រឈមរបស់អាឡម៉ង់យើងនឹងរៀបណាអញ្ចឹងជារូបភាពរបស់លោកហ៊ីតលែរនៅក្នុងសង្គមវេទិការបស់លោកឡាននៅក្នុងសង្គមរបស់អាឡម៉ង់នៅពេលនោះណាយើងទៅមើលថាតើអាឡម៉ង់នៅពេលនោះប្រឈមនឹងបញ្ហាអីខ្លះយើងទៅមើលទៅអស់គ្នាបាទនេះជាបញ្ហាប្រឈមរបស់អាឡម៉ង់យើងបានដឹងហើយបញ្ហាប្រឈមរបស់អាឡម៉ង់គឺបហាផាននៅអ៊ីតាលីដែរទេគឺបញ្ហាវិបត្តិនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុយើងមើលទៅអស់គ្នាតទៅជាមួយនឹងវិបត្តិទី1គឺនិយាយអំពីវិបត្តិសេដ្ឋកិច្ចនិងហិរញ្ញវត្ថុណាអញ្ចឹងដូចយើងបានដឹងហើយណានៅក្រៅសង្គ្រាមលោកលើកទី1ប្រទេសណាក៏រងផលប៉ះពាល់ពីសំណាក់សង្គ្រាមលោកលើកទី1យ៉ាងដែរអញ្ចឹងហើយបានជារោចាក់អាសាកម្មត្រូវវិនិច្ឆ័យអន្តរជាតិទាំងអស់វិស័យនៅប្រទេសណានៅប្រទេសអាឡម៉ង់នឹងឯងត្រូវបានបិទទ្វារទាំងអស់លើវិស័យរោចាក់អាសាកម្មយ៉ាងទៀតដូចតែបានអញ្ចឹងអសារតែអាឡម៉ង់ហ្នឹងឯងត្រូវប្រានសងប្រាក់ណាណាអញ្ចឹងបើយើងមើលទៅលើសិស្សញាវេសៃអាឡម៉ង់ត្រូវបានសងប្រាក់យ៉ាងស្ថិតស្ថេរទៅលើអីទៅលើប្រទេសដែលឈ្នះសង្គ្រាមលោកលើកទី1ហ្នឹងឯងអញ្ចឹងហើយបានជាអាឡម៉ង់ហ្នឹងឯងត្រូវបានបាត់បង់ទឹកដីផងណាត្រូវបានសងលុយគេផងអញ្ចឹងហើយជាហេតុផលមួយធ្វើឲ្យអាឡម៉ង់ហ្នឹងឯងចង់រើបំរះចេញពីសិស្សញាវេសៃហ្នឹងឯង
មួយវិញទៀតណាអញ្ចឹងយើងមើលបញ្ហាមួយទៀតតើតើជាមួយនឹងបញ្ហាសេដ្ឋកិច្ចដែរគឺត្រង់ណាត្រង់ដែលអាឡម៉ង់បានបាត់បង់តំបន់ពិសេសហេតុនេះបានអញ្ចឹងនៅពេលដែលអាឡម៉ង់ចាញ់សង្គ្រាមលោកលើកទី1អាឡម៉ង់ត្រូវចុះទៅលេខាបាត់បង់ទឹកដីរហូតដល់ 15% អញ្ចឹងហើយបានជាអាឡម៉ង់ត្រូវបានបាត់បង់ទឹកដីណាខ្លះទឹកដីអាសាសនៅឡូរ៉ែនទឹកដីតំបន់រួជាទឹកដីដែលសម្បូរដោយអីគេរ៉ែណាអញ្ចឹងហើយគឺជាទឹកដីដែលបានបាត់បង់ទៅនៅក្នុងក្រោយសង្គ្រាមលោកលើកទី1អត់ព្រោះអាឡម៉ង់នឹងឯងក៏រងផលប៉ះពាល់ពីការបាត់បង់នៅអីបាត់បង់នៅវត្ថុធាតុដើមសម្រាប់ឧស្សាហកម្មដែរអញ្ចឹងក៏ជាផលប៉ះពាល់មួយធ្វើឲ្យឧស្សាហកម្មរបស់អាឡម៉ង់រងផលប៉ះពាល់រហូតដល់បាត់ពីដែរណាបន្តទៀតអញ្ចឹងយើងមើលវិបត្តិនយោបាយបាត់សេដ្ឋកិច្ចនិងរដ្ឋធម៌មួយហើយណាអញ្ចឹងយើងមកមើលវិបត្តិតកតជាមួយនឹងហៅថា Black Tuesday ម្ដងអញ្ចឹងទោះបីអាឡម៉ង់នឹងឯងទទួលបានជំនួយយ៉ាងស្ទើរស្ទើរពីអាឡម៉ង់ពីអង្គអាមេរិកណាអញ្ចឹងអាមេរិកមានផែនការ2អាមេរិកបានដាក់ផែនការ2គឺផែនការយ៉ាងនិងផែនការដេវីសអញ្ចឹងផែនការទាំងពីរនឹងឯងគឺជាផែនការមួយដើម្បីកាត់បន្ថយបំណុលណាបំណុលរបស់អាឡម៉ង់ដែលដំបូងឡើយ 38,000 លានណាអញ្ចឹងមកត្រឹមមកថាមកសល់ត្រឹម 3,000 លានអញ្ចឹងទៅគឺជាការកាត់បន្ថយបំណុលរបស់អាឡម៉ង់ចំពោះសម្ព័ន្ធមិត្តប៉ុន្តែទោះបីទទួលបានការដល់ការកាត់បន្ថយបំណុលក៏ដោយក៏អាឡម៉ង់អាចរើបំលាស់ខ្លួនបានដែរណាអញ្ចឹងហើយជាបញ្ហាមួយដែលអាឡម៉ង់ត្រូវប្រឈមឡើងនៅក្នុងក្រោយសង្គ្រាមលោកលើកទី1អសារតែរឿងមហាវិបត្តិសេដ្ឋកិច្ចគឺ Black Tuesday នឹងឯងណាចូលទៅមើលបន្តទៀតតើតើជាមួយនឹងវិបត្តិសង្គមម្ដងណាសង្គមក៏មាននយោបាយក៏មានសេដ្ឋកិច្ចក៏មានហើយរដ្ឋវត្ថុក៏មានអញ្ចឹងយើងមើលតើតើជាមួយនឹងវិបត្តិសង្គមនិងនយោបាយម្ដងអញ្ចឹងនៅក្រៅសង្គ្រាមលោកលើកទី1នឹងឯងគឺវិបត្តិនយោបាយគឺកើតក៏មានសង្គមក៏មានយើងមកមើលសង្គមមុនអញ្ចឹងខាងសង្គមវិញគឺប្រទេសនោះគឺអាឡម៉ង់នឹងឯងប្រឈមនឹងឯងប្រឈមនឹងមហាវិបត្តិសេដ្ឋកិច្ចដូចគ្នាអញ្ចឹងចឹងហើយបានជាអាឡម៉ង់បានបង្កើតនៅក្រដាសការបងបោះពុំក្រដាសប្រាក់ណាចឹងបានបោះពុំនៅក្រដាសប្រាក់យ៉ាងរាប់រយរាប់ពាន់លានដើម្បីបំពេញតម្រូវការរបស់មនុស្សប៉ុន្តែជាក់ស្ដែងធ្វើឲ្យក្រដាសប្រាក់ហ្នឹងវាហើមណាអញ្ចឹងធ្វើឲ្យដូចជាក្រដាសលេងក្រដាសអញ្ចឹងក្រដាសប្រាក់ទៅជាក្រដាសហើយអញ្ចឹងហើយខ្លះជាអតិផរណាក៏បានកើតឡើងអញ្ចឹងតើតទៅជាមួយនឹងបញ្ហាហ្នឹងគឺជាបញ្ហាមួយដែលអាឡម៉ង់បានប្រឈមនោះស្រ័យគឺការកើតឡើងនៅអតិផរណាយ៉ាងសន្ធឹកសន្ធាប់ក្នុងសង្គមរបស់អាឡម៉ង់នៅពេលនោះមួយទៀតតតជាមួយនឹងអ្វីតតជាមួយនឹងរឿងគេហៅថាអតិផរណាទៅលើវិស័យនានាអញ្ចឹងមានអីខ្លះទាំងវិស័យឧស្សាហកម្មទាំងវិស័យកសិកម្មគឺអត្រាភាពគ្មានការងារធ្វើណាអញ្ចឹងអត្រាគ្មានការងារធ្វើនោះឯងបានកើនឡើងជាលំដាប់រហូតដល់ប្រមាណលានអ្នកគឺនៅឆ្នាំ1929គឺមានរហូតដល់ត្រឹមតែ1លាន1លានកន្លះទេប៉ុន្តែនៅពេលឆ្នាំ1930មានដល់3លានអ្នកដល់ពេលដល់ឆ្នាំ1931វាឡើងដល់ប្រមាណលានគឺឡើងដល់7លានអ្នកណោះអញ្ចឹងហើយគឺជាបញ្ហាដែលប្រឈមដល់ស្រ័យមួយរបស់អាឡម៉ង់នៅក្រោយសង្គ្រាមលោកលើកទី1គឺរឿងវិបត្តិសង្គមនឹងឯងគឺអត់មានការងារធ្វើនិងបញ្ហាអតិផរណាមួយទៀតតទៅជាមួយនឹងវិបត្តិនយោបាយនេះណាអញ្ចឹងនយោបាយយ៉ាងម៉េចអញ្ចឹងគឺជានយោបាយបែបអសន្តិសុខអញ្ចឹងដូចយើងបានដឹងហើយសាធារណរដ្ឋវៃម៉ាននឹងឯងអត់បានរកនៅបានយូរអង្វែងទេចឹងមានអសន្តិសុខកើតឡើងចលាចលកើតមានឡើងចឹងហើយបានធ្វើឲ្យមានការផ្លាស់ប្ដូរជារបបណាសិនយមដែលដឹកនាំដោយលោកហ៊ីតឡែរវិញហ្នឹងឯងណាបន្តទៀតចឹងបើយើងមើលទៅលើបណ្ដានយោបាយរបស់អាឡម៉ង់គេបានបែងចែកជាពីរដំណាក់កាលដំណាក់កាលទី1គឺដំណាក់កាលដែលក្រោមការដឹកនាំរបស់ប្រទេសវៃម៉ាជារដ្ឋវៃម៉ាគេហៅថាជាវៃម៉ារីផាប្លិកហ្នឹងឯងនេះជាសាធារណរដ្ឋវៃម៉ាឬក៏ថាសាធារណរដ្ឋប្រជាធិបតេយ្យនិយមវៃម៉ាហ្នឹងឯងដែលទឹកដំបានដឹកនាំដល់គេដឹកនាំដល់លោកអេបាណែលោកអេបាទាំងឯងជាមានដំណងរបស់ប្រទេសអាឡម៉ង់នៅក្នុងសម័យជាសាធារណរដ្ឋវៃម៉ានឹងឯងឆ្លាស់ពីឆ្នាំ1918ដល់ឆ្នាំ1920សំទោសឆ្នាំ1918ដល់ឆ្នាំ1933នឹងឯងណា
អញ្ចឹងតើតើជាមួយនឹងនៅពេលនោះគឺពួកវៃម៉ាន់ហ្នឹងឯងបានបង្កើតអីគេបានបង្កើតរដ្ឋធម្មនុញ្ញមួយនៅឆ្នាំ1908ដោយដឹកនាំតាមសភា2គឺសភារៃស្តាផងនិងសភាប៊ុនដេសាផងណាអញ្ចឹងប៉ុន្តែបច្ចុប្បន្នហ្នឹងក៏នៅទៅធ្វើពីរដែរប្រទេសអាល្លឺម៉ង់បច្ចុប្បន្នហ្នឹងណាអញ្ចឹងនៅទៅធ្វើសភាទាំងពីរហ្នឹងគឺសភាប៊ុនដេសានិងសភាការសភារៃស្តាហ្នឹងដែរដើម្បីដឹកនាំសង្គមនៅស៊ីអាល្លឺម៉ង់នៅក្នុងសង្គ្រាមលោកលើកទី2ណាអញ្ចឹងតតជាមួយនឹងហ៊ីតលែរអាល្លឺម៉ង់យើងបានបកស្រាយហើយហើយបញ្ហារបស់អាល្លឺម៉ង់ក៏បានបកស្រាយហើយដែរតតបញ្ហាខ្លះយើងបាននិយាយហើយណាតតសេដ្ឋកិច្ចក៏មានអរិយធម៌ក៏មាននយោបាយក៏មានសង្គមក៏មានដែលជាបញ្ហាប្រឈមរបស់ប្រទេសអាល្លឺម៉ង់នៅក្រោយសង្គ្រាមលោកលើកទី1បាទអញ្ចឹងយើងមកមើលប្រវត្តិអាដល់ហ៊ីតលែរបន្តិចណាអញ្ចឹងតតអាដល់ហ៊ីតលែរនឹងឯងមានប្រវត្តិបែបណាយើងទៅមើលប្រវត្តិរបស់លោកអាដល់ហ៊ីតលែរទាំងអស់គ្នាឬគេថាហ៊ីតលែរនឹងឯងណាអញ្ចឹងនេះគឺជារូបរបស់លោកហ៊ីតលែរណាគឺជាមេដឹកនាំរបស់ប្រទេសអាល្លឺម៉ង់នៅពេលនោះណាជាអតកាប្តីដែលបានគ្រប់គ្រងអាល្លឺម៉ង់អំឡុងឆ្នាំ1933ដល់ឆ្នាំ1945យើងទៅមើលប្រវត្តិរបស់គាត់ទៅនេះណាអញ្ចឹងលោកអាដល់ហ៊ីតលែរបានជាប្រទេសជាអីគេជាមនុស្សមួយរូបដែលបានកើតឥនទកូលត្រក្រទេលោកកើតជាអីគេលោកគេមានឪពុកធ្វើជាអីឪពុកធ្វើជាមន្ត្រីតវងឡើយគាត់ធ្វើជាកម្មករសបាជើងនេះទេប៉ុន្តែដល់ពេលនោះគាត់បានក្លាយជាមន្ត្រីនិងក្លាយជាអ្នកដែលមានជីវភាពសមរម្យឡើងវិញក្នុងឆ្នាំ1989ហ្នឹងឯងណាអញ្ចឹងតកតជាមួយនឹងជីវភាពរបស់លោកនោះឯងមានបញ្ហាកើតឡើងនៅក្នុងអំឡុងពេលដែលមានបញ្ហាក្រោយសង្គ្រាមលោកលើកទី1ណាអញ្ចឹងតកតជាមួយនឹងនេះគឺជាប្រវត្តិរបស់លោកអាដល់ហ៊ីតលែរទេយើងអាចមើលបានតកតជាមួយនឹង slide មួយហ្នឹងក៏មានហើយដែរយើងបន្តទៅមើលមួយទៀតតកតជាមួយនឹងដំណើរឈ្លានពានរបស់អាដល់ហ៊ីតលែរម្ដងតើហ៊ីតលែរមានបំណងឈ្លានពានអីខ្លះយើងទៅមើលដំណើរឈ្លានពានរបស់អាដល់ហ៊ីតលែរទាំងអស់គ្នានៅក្នុងអំឡុងក្រោយសង្គ្រាមលោកទី1ក៏ដូចជាមុនសង្គ្រាមលោកលើកទី2បាទនេះណាអញ្ចឹងដំណើរឈ្លានពានរបស់អាល្លឺម៉ង់យើងបានដឹងហើយគឺនៅឆ្នាំ1933អាល្លឺម៉ង់បានអនុវត្តនយោបាយអីនយោបាយឈ្លានពានទៅលើប្រទេសអាណានិគមដែលទន់ខ្សោយដូចជាខ្លះឆ្នាំ1938ខែ2នេះអ៊ីតាលីបានធ្វើការឈ្លានពានយកប្រទេសអូទ្រីសមកធ្វើជារបស់ខ្លួននៅពេលនោះណាប្រហែលខែក្រោយមកអាល្លឺម៉ង់បានបើកទៅយកប្រទេសណាទៀតយកឆេកូស្លូវាគីទៀតអញ្ចឹងតវងឡាយចូលកាន់កាប់ទឹកដីអូទ្រីសបន្ទាប់មកឆេកូស្លូវាគីហើយមកទៀតគឺកាន់កាប់អីគេកាន់កាប់ទឹកដីប្រទេសឆេកូស្លូវាគីតាមតំបន់សុយដែតនេះណាអញ្ចឹងយោងទៅលើសិស្សញាមួយនេះឆ្នាំ1938ហ្នឹងឯងគឺអាល្លឺម៉ង់បានកាន់កាប់ទឹកដីសុយដែតដោយសារតែទឹកដីសុយដែតហ្នឹងឯងមានជនជាតិអាល្លឺម៉ង់រស់នៅប្រហែលអ្នករហូតដល់3លានអ្នកឯណោះណានៅពេលនោះអញ្ចឹងតទៅជាមួយនឹងបញ្ហាបន្តទៀតគឺអីគឺនៅពេលដែលអាល្លឺម៉ង់បានកាន់កាប់សុយដែតហើយជាអំពើមួយដែលអាល្លឺម៉ង់អាចឈ្លានពានទៅកាន់ទឹកដីដទៃទៀតបើធ្វើឲ្យអាល្លឺម៉ង់ហ្នឹងឯងចូលរួមជាមួយនឹងការឈ្លានពានទឹកដីប៉ូឡូញនៅឆ្នាំ1939រហូតដល់ផ្ទុះសង្គ្រាមលោកលើកទី2បាទអញ្ចឹងតទៅជាមួយនឹងយើងបានបង្ហាញឲ្យហើយតទៅជាមួយនឹងសំណួរដូចជាកលឹះមួយចំនួននៅក្នុងការបកស្រាយក្នុងសារមេរៀនដូចជាបញ្ញត្តិសិនសេយើងមកមើលសំណួរវិញម្ដងតើសំណួរទី1គឺសួរថាម៉េចអញ្ចឹងសំណួរទី1នៅក្រោយសង្គ្រាមលោកលើកទី1តើហ៊ីតលែរឡើងកាន់កាប់បានកាន់កាប់ប្រទេសឆេកូស្លូវាគីនៅថ្ងៃខែឆ្នាំណាយើងទៅមើលទាំងអស់គ្នាចម្លើយរបស់យើងណាចម្លើយជ្រើសរើសមាន4ដូចគ្នាមានថ្ងៃ25ខែមិថុនាឆ្នាំ1938 15មិនិលឆ្នាំ1939 28មេសាឆ្នាំ1943និង25មិថុនាឆ្នាំ1945អញ្ចឹងទាំងអស់គ្នាសាកពិចារណាមើលតើតើក្រោយសង្គ្រាមលោកទី1នឹងឯងហ៊ីតលែរបានឡើងកាន់កាប់ទឹកដីចេកូស្លូវាគីនៅថ្ងៃខែនឹងឆ្នាំណាយើងទៅទៀងទាត់ចម្លើយតែម្ដងណាចម្លើយត្រឹមត្រូវគឺ15មិនិលឆ្នាំ1939
39គឺកាន់កាប់ទឹកដីឆេកូស្លូវ៉ាគីត្រង់តំបន់ស៊ុយដែរយើងទៅមើលសំណួរមិញអស់ហើយណាអញ្ចឹងតើតើសំណួររបស់យើងគឺមិនតែប៉ុណ្្នឹងទេបើសិនជាមានសំណួរឬក៏ចំណាត់អីអាចខមមិនខាងក្រោមវីដេអូបានចុងក្រោយគូសូមអរគុណច្រើនសូមជម្រាបលា